ឆែវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់ឥឡូវប្រធានបទទី2និយាយខ្លីហើយថ្ងៃនេះចង់ចូលទៅរបៀបប្រាក់ផ្សេងផ្សេងដែលបានច្រើនបន្តិចព្រោះប្រធានបទខ្ញុំនិយាយការពីម្សិលមិញរឿងហ៊ុនម៉ាណែតទៅខ្ចីលុយប៉ុន្តែឥឡូវខ្ញុំចង់សួរខ្ញុំអាចបានអានព័ត៌មានចំមានបងប្អូនណាដឹងថាតើហ៊ុនម៉ាណែតខ្ចីលុយកូរ៉េបានប្រមាណលានដុល្លារអញ្ចឹងអញ្ចឹងទៅផ្សាយណាបងប្អូនពីព្រោះទៅខ្ចីលុយគេឲ្យយើងសងណាបងប្អូនបើគេមិនផ្សាយបងប្អូនត្រូវសួរមិនមែនជារឿងលក្ខការទេណាហើយនិយាយច្បាស់ឲ្យគណៈបកប្រជាជនគេថាជំនួយគេថាទៅថាជំនួយក៏បានដែរប៉ុន្តែប្រមាណប្រជាជនខ្មែរទៅតាមបានរឿងលុយរបស់ជាតិអើប៉ុន្តែរឿងលុយសេដ្ឋកិច្ចផ្ទាល់ខ្លួនរបស់គេក្រុមហ៊ុនគេគិតម៉េងរឿងចំណេះនេះជារឿងឯកជនប៉ុន្តែរឿងលុយរបស់ជាតិត្រូវតែដឹងនៅសុខនេះលុយដឹងនេះថាវិការជាតិចាយយ៉ាងបានអីយ៉ាងម៉េចត្រូវតែដឹងប្រជាជនត្រូវតែដឹងរដ្ឋាភិបាលត្រូវតែអនុម័តប៉ុន្តែឥឡូវនេះខ្ញុំក៏អត់ដឹងខ្ញុំអានព័ត៌មានមិនបានគាត់តែខ្ញុំសួរថាតើលុយដែលហ៊ុនម៉ាណែតខ្ចីបានប្រមាណហេតុនេះមិនត្រូវដឹងម៉ាណែតអាណែខ្លះថាមាន300លានដុល្លារម៉ាណែតខ្លះថា3000តែមិនអាច3000ទេអាច300លានហេតុនេះមិនយើងត្រូវដឹងបងប្អូនហេតុមិនយើងត្រូវដឹងពីព្រោះមានបញ្ហាធំធំ3សំខាន់សំខាន់ទី1បើសិនជាគេខ្ចី300លានដុល្លារហើយគេថាតែ50លានដុល្លារអញ្ចឹងមានន័យថាអា250លានដុល្លារទៀតដាក់ស៊ីដាច់អានោះប្រយ័ត្នណាស៊ីដាច់រឿងនេះទៅណាហើយកុំច្រឡំណាប្រជាជនអ្នកសងដដែលទី2ត្រូវដឹងថាតើលុយនេះគេយកមកធ្វើអីធម្មតាកម្ចីនីមួយៗគេយកមកធ្វើហេដ្ឋារចនាសម្ព័ន្ធនេះគេយកមកធ្វើតកសិកម្មគេយកមកបើកប្រាក់ខែមន្ត្រីរាជការមិនអាចយកលុយកម្ចីមកបើកប្រាក់ខែឲ្យមន្ត្រីរាជការបានទេពីព្រោះបើមន្ត្រីរាជការប្រាក់ខែពឹងពាក់ណាគូកាហេងទៅលើលុយកម្ចីបើកាលណាខ្ចីគេលែងបានមន្ត្រីរាជការអត់ប្រាក់ខែប្រាក់ខែមន្ត្រីរាជការត្រូវពឹងទៅលើចំណូលរបស់រដ្ឋអលុយដែលគេខ្ចីនេះគេច្រើនតែយកអភិវឌ្ឍឯវិស័យសុខាភិបាលតែក្រៅអំពីការខ្ចីលុយនេះវិស័យសុខាភិបាលមន្ទីរពេទ្យនៅក្នុងប្រទេសកម្ពុជាសំភារៈបរិការសេវាកម្មតើប្រសើរជាងមុនទេប្រជាជនលែងងក់លែងស្លាប់នៅលើ TikTok ទេអានេះយើងមើលវាតម្លៃបើអត់ទេអា300លានដុល្លារនេះគឺយកទៅឯណាទី3សំខាន់ណាស់នេះតើហេតុអីបងប្រជាជនទៅសួរថាអលុយហ្នឹងហ៊ុនសែនហ៊ុនម៉ាណែតទៅខ្ចីអាមិនបានដាក់អំណោយហ៊ុនសែនតំរៈអ៊ូចម៉ែហេតុអី300លាន3000លាននេះមិនក៏យកថាដាក់អំណោយផ្សេងអានឹងយើងត្រូវតែទៀមទៀមយុតិធម៌ចំណុចនេះចំណុចទី2ខ្ញុំនិយាយអំពីបងប្អូនយើងគាត់ប្រតិកម្មម្សិលមិញពាក់ព័ន្ធជាខ្ញុំនិយាយរឿងនេះនៅលើលោកនេះគេមិនដែលមានអភិធីខ្ចីលុយទេអបអសាទរផ្ទះបាយហ៊ុនម៉ាណែតទៅសុំសុំលុយគេគាត់នៅនេះផ្ទះបាយតែប្រតិកម្មត្រូវខ្ញុំសូមចូលរួមកោតសរសើរនិងសូមចូលរួមពីចម្ងាយជាមួយនឹងបងប្អូននៅប្រទេសកូរ៉េមែននេះនៅមហាបាតកម្មប្រឆាំងនឹងអយុត្តិធម៌និងសូមទាមទារឲ្យមានការដោះលែងអ្នកនេះទោះមនសិការទាំងអស់នៅក្នុងប្រទេសកម្ពុជាដែលត្រូវរងយាយីត្រាគុណដោយរបបគុណបាត់ដំងបណ្ដោចិត្តរឿងគេថាឲ្យសូនតារាថាអីមនុស្សដែលនិយាយអាក្រក់ពីអ្នកដតី
ដូចសូមតារាឯងមិនមែនជាមនុស្សល្អទេខ្ញុំថាឯកភាពមនុស្សដែលនិយាយអាក្រក់ពីអ្នកដទៃមិនមែនជាមនុស្សល្អទេជាទូទៅយើងក៏ថាទាំងអស់ហើយសូមតារាមិនចូលចិត្តនិយាយរឿងបុគ្គលនិងមិនចូលចិត្តនិយាយរឿងអាក្រក់ពីនរណាទេមិនបណ្ដឹងអ្នកណាជួបសូមតារាគឺជាសាស្ត្រមើលក្នុងនេះអ្នកជួបសូមតារាច្រើនបងប្អូនមានជួបខ្ញុំខ្ញុំដែរនិយាយរឿងបុគ្គលណាអ្នកណាមានប្រពន្ធពីរអ្នកណាសអ្នកណាខ្មៅអ្នកណាខ្ពស់អ្នកណាធៀបអ្នកណាលួយលុយលោកខ្ញុំមិនដែរនិយាយអ្នកជួបសូនតារានៅក្នុងស្រុកខ្មែរក៏ដោយស្រុកបារាំងក៏ដោយស្រុកអាមេរិកក៏ដោយស្រុកណាក៏ដោយជួបខ្ញុំមិនដែរគេនិយាយរឿងថាអានេះអាក្រក់អស់បងប្អូនណាដាំខៅគេជួបសូនតារាខ្ញុំមិនដែរនិយាយទេមិនចឹងប៉ុន្តែខ្ញុំឆ្លើយទៅគាត់យ៉ាងដូចម្ដេចគេថាសូនតារាឯងដឹងទេមនុស្សដែលនិយាយអាក្រក់ពីអ្នកដទៃគឺមិនជាមនុស្សល្អទេត្រូវមនុស្សដែលនិយាយអាក្រក់ពីអ្នកដទៃភាគច្រើនយើងកថាទាំងអស់មិនមែនជាមនុស្សល្អទេប៉ុន្តែមនុស្សដែលនិយាយអំពីអំពើអាក្រក់អំពើអយុត្តិធម៌គឺជាមនុស្សល្អអាយន៍ស្តាញក៏ថាអញ្ចឹងនៅលើពិភពលោកយើងនេះនឹងមិនត្រូវបំផ្លាញដោយមនុស្សអាក្រក់ទេដោយសារតែមនុស្សល្អឈរឲ្យដៃមើលណែសូមតារាមិនឈរឲ្យដៃមើលអំពើអាក្រក់ទេខ្ញុំអត់និយាយអំពីអាខ្ញុំបងនិយាយអាក្រក់អំពីហ៊ុនសែនទេខ្ញុំនិយាយអំពីទង្វើអាក្រក់របស់ហ៊ុនសែនខ្ញុំអត់និយាយអាក្រក់អំពីហ៊ុនម៉ាណែតទេខ្ញុំនិយាយអំពីទង្វើអាក្រក់របស់ហ៊ុនម៉ាណែតនេះខ្ញុំបងនិយាយថាហ៊ុនម៉ាណែតនឹងគាត់ចូលចិត្តហូបបបរមួនហ៊ុនម៉ាណែតនឹងគាត់លាក់លក់ហ៊ុនម៉ាណែតនឹងគាត់ពាក់នាឡិកាហ៊ុនម៉ាណែតនឹងគាត់ស៊ីមាន់ហួតខ្ញុំបងនិយាយចឹងទេខ្ញុំនិយាយអំពីហ៊ុនម៉ាណែតចាប់មនុស្សដាក់គុកជាអំពើអាក្រក់ខ្ញុំនិយាយអំពីហ៊ុនម៉ាណែតណែខ្ចីលុយបោកដៅខ្ចីលុយបរទេសមិនបង្កើតការងារមិនធ្វើជាទង្វើល្អនេះនិយាយអាក្រក់និយាយនេះអាក្រក់និយាយអំពើអាក្រក់បង្ក្រាបអំពើអាក្រក់គឺជាទង្វើរបស់មនុស្សល្អបងប្អូនមានដឹងថាមនុស្សដែលឃើញអំពើអាក្រក់ឃើញអំពើអយុត្តិធម៌ហើយឈរអត់ដៃមើលអ្នកនោះគឺជាមនុស្សចោលម៉ាស៊ីនទេបងប្អូនអ្នកណាមើល Spider-Man ទេហេតុអីបានជាមាន Spider-Man បរោះពីងពីងហេតុអីបានមាន Superman តើ Spider-Man កើតលេចមុខនៅពេលណាណៃមិនអាចទៅនិយាយថា Spider-Man ហ្នឹងជាមនុស្សអាក្រក់បានទេបរោះពីងពីងមិនអាចនិយាយខុសហើយ Spider-Man ជាព្រះបរោះនៅក្នុងរឿងបរោះពីងពីងណៃមិនអាចនិយាយថាសូមតារាជាមនុស្សអាក្រក់បានទេព្រោះខ្ញុំអត់និយាយដើមណាខ្ញុំអត់និយាយបុគ្គលទេនេះខ្ញុំនិយាយអំពីអយុត្តិធម៌ខ្ញុំនិយាយអំពីភាពអាក្រក់របស់អ្នកឯងឧទាហរណ៍ថាអ្នកឯងទៅលួចលុយជាតិអ្នកឯងលុបស្ទឹងអ្នកឯងលុបសមុទ្រព្រឹកឯងមិនឲ្យខ្ញុំនិយាយអ្នកឯងកាប់បំផ្លាញព្រៃឈើចឹងមានន័យថាកណ្ដាប់ប្រជាជនមិនទាំងអស់មួយចំនួនឈួតតាមបងប្អូនបើសិនជាឃើញហ៊ុនសែនទៅកាប់បំផ្លាញព្រៃឈើឈូសឆាយនៅភ្នំតាម៉ៅទៅចុះកាលលេងនៅវត្តត្រាទៅឈូសភ្នំតាម៉ៅមហាជនទាំងអស់និយាយអាក្រក់អំពីការបំផ្លាញភ្នំតាម៉ៅហ្នឹងអានឹងយ៉ាងម៉េចបែងចែកឲ្យច្បាស់ជាដាវុធអំពីការនិយាយដើមអាក្រក់និយាយដើមអាក្រក់ដូចយើងអត់ចូលចិត្តណាម្នាក់យើងនិយាយអាក្រក់ពីគេខុសគ្នាមនុស្សនិយាយអាក្រក់ពីគេនិងនិយាយអំពីរឿងអយុត្តិធម៌ត្រូវដូចយើងនិយាយពីប៉ុលពតសម្រាប់មនុស្សជារឿងត្រូវមនុស្សអាក្រក់ទៅរំលោភក្មេងអាយុ5ឆ្នាំហើយសម្លាប់ត្រូវយើងនិយាយត្រូវមរីបុរាណនេះប៉ុន្តែបើយើងទៅនិយាយដើមគ្នាដោយសារការចំណែនដោយសារយើងអត់ចូលចិត្តដោយសារតែអីហ្នឹងអត់បងប្អូនណាសូនតារាមិនអត់ទេខ្ញុំក៏មានដែរ
មានចកចេះមនុស្សយើងណាងាប់នឹងពាក្យបងប្អូនងាប់នឹងពាក្យងាប់នឹងពាក្យជាពិសេសអាការរងពាក្យពីមាត់មួយទៅមាត់មួយខ្ញុំនៅបារាំងខ្ញុំឮគេនាំពាក្យប្រាប់ខ្ញុំខ្ញុំមិនដែលទៅនាំតទេអត់ដឹងតែដឹងថាខ្ញុំជាប់ហើយខ្ញុំមិនដែលទៅប្រតិកម្មខ្ញុំមិនប្រតិកម្មគេថាអីតារាអត់ទេរបរោះកនោះថ្ងៃមុនណាគេថាអោយតារាអីអញ្ចឹងណាគេថាអូតារាអីនឹងមនុស្សចូលម៉ាស៊ីតអត់បញ្ចោទគេថាអូថ្ងៃមុនតារាអីនឹងនេះតែគេអោយណែគេខំណែចាប់មហូបអោយហើយមិនហូបមហូបគេនេះគេនិយាយតើតារាអីណាក៏អត់បងប្អូនខ្ញុំអត់មកទេដល់តែពេលខ្ញុំទៅជួបអ្នកដែលគេនិយាយអាក្រក់ថាខ្ញុំណាខ្ញុំចាក់ដៃធម្មតាតែថាគេអត់នាំពាក្យមែនទេខ្ញុំអត់នាំបច្ចុប្បន្នណាមនុស្សនាំពាក្យមនុស្សគេនិយាយរឿងនេះមកនិយាយប្រាប់យើងរឿងនោះមកនិយាយប្រាប់យើងបច្ចុប្បន្នអាសង្គ្រាមអាមនុស្សឆ្លោះគ្នាឆ្លោះនាំពាក្យហ្នឹងហ្មងឆ្លោះនាំពាក្យហ្នឹងហើយមនុស្សចាប់ដើមបកាញ់គ្នារឿងនាំពាក្យខ្ញុំសូមរាស់ខ្ញុំឲ្យណានាំពាក្យនៅសុខរាំងនៅសុខរាំងណាចង់និយាយថាគ្រូអើមួយនឹងមិននៅពេលគួយទៅផ្ទះគាត់ហ្នឹងសិតថាគួយហ្នឹងពាក់ស្បែកជើងហ្នឹងគេឲ្យយត់យកអាកាចហ្នឹងនេះចង់ឲ្យខ្ញុំទៅស្អប់អ្នកហ្នឹងខ្ញុំថាអានេះជារឿងបុគ្គលទេមកថាអ្នកហ្នឹងនេះថាអូអ្នកហ្នឹងទៅចូលជាមួយហ៊ុនសែនណាហើយបើកក្រុមហ៊ុនមួយហ្នឹងក្រុមហ៊ុនហ្នឹងត្រូវជាមួយហ៊ុនសែនអាកន្លែងហាងរបស់គាត់ហ្នឹងរត់ពន្ធគ្រឿងញៀនអានេះខ្ញុំប្រតិកម្មប៉ុន្តែបើនិយាយថាលោកគ្រូម្នាក់ហ្នឹងថ្ងៃមុនស្អប់លោកគ្រូណានេះខ្ញុំលោកគ្រូមានដឹងឯងកាលទៅវត្តហ្នឹងគាត់តែឃើញលោកគ្រូនិយាយជាមួយលោកគ្រូហើយហ្នឹងពេលលោកគ្រូចេញបាត់ហ្នឹងថាលោកគ្រូនឹងសិតទៅណាបានតែទ្រឹស្ដីអត់ប្រយោជន៍ទេមែននេះអញហៅមកអង្គុយជាមួយតានេះគឺអញរឹកអត់លុយទេនិយាយនឹងចាំឲ្យខ្ញុំទៅស្អប់ទៅអត់ទេឬក៏ថាលោកគ្រូម្នាក់ហ្នឹងមុនថាលោកគ្រូនឹងឲ្យតែឃើញតែនេះអីអត់បានទេឃើញអីតិចថតអាថតអីគេមិនចង់ថតគេស្អប់ហើយលោកគ្រូថតហ្នឹងឥឡូវគេផ្ដាំថាឲ្យលោកគ្រូលុបអារុថតគេចោលពេលទៅចេញចូលស្រុកម៉ែគេស្អប់សូនតារាណាអ្នកខ្ញុំអត់តែប្រតិកម្មទេបងអ្នកណាយកអីមកបងប្អូនអ្នកយកអីមកប្រាប់ខ្ញុំច្រើនណាមានសុខរាំងមនុស្សយកមកប្រាប់ខ្ញុំច្រើនណាហើយខ្ញុំស្អប់ណាស់អ្នកណាដែលនាំពាក្យនឹងខ្ញុំអត់ចូលចិត្តទេមិននាំល្អខ្ញុំចូលចិត្តណាបើនិយាយថាចំឥឡូវមួយនោះថ្ងៃមុនអានេះអត់ត្រូវគ្នាទេឥឡូវត្រូវគ្នាអានឹងយកនិយាយប្រាប់ខ្ញុំចូលចិត្តមកប៉ុន្តែបើនិយាយណាស់អូអានោះអកអោះមកនេះជាពិសេសអញ្ចឹងតើគណៈបកគ្នាឯងមកនិយាយប្រាប់ខ្ញុំអត់ចូលចិត្តខ្ញុំនិយាយប្រាប់តាមត្រង់និយាយនឹងណាលឺអ្នកគ្រប់គ្រងសន្តានលឺជាពិសេសអ្នកបជាតបតៃគ្នាឯងខ្ញុំជម្រាបនិយាយនឹងប្រាប់លោកគ្រូគ្រូគាត់ចូលចិត្តទេមកនេះពីព្រោះមនុស្សទាំងអស់សុទ្ធតែមានចំណុចល្អចំណុចអាក្រក់បងប្អូនហើយបើសិនជាយើងឈរលើគោលដៅទៅវាយនេះជន់ផ្ដាច់ការទៅប្រាក់នៅទៅសង្គមប្រទេសជាតិមនុស្សនឹងគេចូលចិត្តអីចូលចិត្តទៅមនុស្សនឹងចង់មានស្រី20ស្រីទៅមនុស្សនឹងចង់មានកូនកំមុំប្រមាណមានទៅអ្នកនឹងចង់ទៅផឹកស្រីផឹកទៅសំខាន់សកម្មភាពនឹងវាឈ្មោះបាញ់ទៅរឿងរបបជន់ផ្ដាច់ការអានឹងវាចាត់ទឹកជ្រើសឯកជនទៅមិនគុំទៅយកមកដាក់តបៅក្នុងគូក្បាលអ្នកខ្លះដេកទៅដេកចងកំហឹងគ្នាដល់តែពេលយូរយូរទៅរឿងត្រូវធ្វើតិចការប្រទេសជាតិអត់ធ្វើតែសារមានតែមួយនឹងធ្វើនៅក្នុងនោះរត់ទៅបាត់កម្មមកទៅមិននេះមិនបិសានឹងកាន់ក្បាលមេក្រូណាដល់យូរយូរទៅមនុស្សក្បាលគេចាស់កាចាស់ទៅខឹងឆ្លោះគ្នាអារឿងក្បាលមេក្រូហ្នឹងណាអារឿងហ៊ុនសែនទៅលក់ប្រទេសជាតិអារឿងហ៊ុនសែននៃអនុញ្ញាតឲ្យពួកចៅរឿងហ៊ុនសែននៃប្រព្រឹត្តអំពើពុករលួយទឹកបំផ្លាញព្រៃឈើលុបស្ទង់លុបបឹងលុបសមុទ្រនេះអត់មាននាំគ្នាទៅជួយចាប់អត់នាំគ្នារួមកម្លាំងគ្នាទៅធ្វើតិកាប្រទេសជាតិទៅយកអារម្មណ៍ផ្ទាល់ខ្លួននេះសារតែអាហ្នឹងវាអត់ចូលចិត្តអញហើយបងប្អូនខ្លះមែនទេទៅស្អប់អ្នកណា
មកប្រាប់សូនរ៉ាឲ្យជួយស្អប់សូនរ៉ាអត់ទៅជាមួយទេមែនទេគឺតែលោកនិយាយចឹងគេកាត់កាលលេងរកអានទៅទៅណាទៅគេមិនដែរខ្វល់ទេមែនទេហើយខ្ញុំអត់មានកាត់កាលគេទេណាហុកជើងអានអត់ទេអ្នកនឹងតែខឹងសូនរ៉ាអត់ព្រមតាមទៅកាត់កាលសូនរ៉ាចុះអត់ទេខ្ញុំមានតែក្នុងចិត្តកាត់កាលទេអ្នកណាក៏ដោយអញ្ចឹងបានខ្ញុំនិយាយថានៅក្នុងប្រទេសកម្ពុជាយើងណានៅក្រៅប្រទេសក៏ដោយក្នុងប្រទេសក៏ដោយជាពិសេសនៅក្នុងគណៈបកនៅក្នុងអ្នកពេចអ្នកដែលស្នេហាប្រជាធិបតេយ្យដូចគ្នាណាច្រើនតែឆ្លោះគ្នារឿងនាំពាក្យហ្នឹងតែហើយអនុនិយាយថាចេះអានោះអនុនិយាយទៅចេះអឺហ្នឹងចាប់ផ្ដើមមកចាប់ផ្ដើមតែនិយាយចឹងចាប់ផ្ដើមមកហើយបើថាស្អប់ដែលណាមួយហើយចាប់ផ្ដើមមកនិយាយឲ្យយើងជួយស្អប់ហ่ะកុំយកអាហ្នឹងមកប្រាប់សូនតារាអីប៉ុន្តែបើនិយាយរឿងប្រមូលកម្លាំងបានច្រើនអាហ្នឹងខ្ញុំចូលចិត្តម៉េចចាំរៀបថាអូលោកគ្រូឥឡូវនៅក្រុងប៉ារីឥឡូវយើងមាននេះហើយអ្នកនេះចូលហើយពីមុនគាត់តែចូលធ្វើនយោបាយឯងម៉េចឥឡូវនោះគូកម្លាំងយើងនៅក្រុងប៉ារីធំហ่ะលេងឡើងដល់50,000នាក់អាហ្នឹងបានហ៎ពួកនិយាយថាអូអាមួយនោះអត់ប្រយោជន៍ទេអាហ្នឹងគ្នាថ្ងៃមួយខ្ញុំខំហៅវាមកស៊ីបាយចេះស្រាប់តែវាអត់មកហើយវាថាខ្ញុំចេះម៉េចឥឡូវអាមួយនឹងទៅខ្ញុំមិនចេះចូលឯងខំចូលប្រជុំជឿនឯងខំចូលប្រជុំលឿនលេងថាឯង100%ថាឯងលួចលុយវត្តអាហ្នឹងគឺអត់ត្រូវគ្នាទេបាទខ្ញុំបងប្អូននិយាយចុះខ្ញុំមិនមែនថាអីទេណាបើមិនជួបសូនរ៉ានិយាយទៅប៉ុន្តែកុំរំពឹងថាខ្ញុំទៅប្រតិកម្មឯងព្រោះអ្វីដែលខ្ញុំចង់បានគឺកម្លាំងទាំងអស់កាន់តែរីកកាន់តែធំកាន់តែមានលេខបុកកាន់តែមានលេខគុណអាហ្នឹងល្អហើយបើខ្ញុំជាអ្នកដឹកនាំនយោបាយណាខ្ញុំអត់ស្ដាប់អ្នកណាចាក់រុកទេបងចរិតសូនរ៉ាខ្ញុំមើលបងប្អូនត្រូវគិតតែចេះខ្ញុំនិយាយរឿងចំណុចទីអានេះរឿងយើងនិយាយបែកទៅទីចុះគាត់ហ្នឹងរឿងលុយរឿងលុយអីហ្នឹងរឿងពាក្យសំដីសូនតានិយាយពីចំណុចទីចុះទេមែននេះទី1ពាណិជ្ជកម្មបើខ្ញុំជាមេដឹកនាំក្រុមហ៊ុនពាណិជ្ជកម្មខ្ញុំអត់មើលថានរណាបកកែរាយការណ៍ឬនិយាយដើមបុគ្គលិកនៅក្នុងនឹងមកប្រាប់ខ្ញុំខ្ញុំមើលតើអ្នកហ្នឹងបង្កើនប្រាក់ចំណូលប្រចាំឆ្នាំហើយធ្វើឲ្យបរិធានការងារមានសាមគ្គីភាពល្អមិនបាច់មកនិយាយប្រាប់ខ្ញុំមិនបាច់មកគោះទ្វារអួតប្រាប់ខ្ញុំអាម៉ាស់ទេខ្ញុំមើលទៅលើថាអូខ្ញុំជាប្រធានក្រុមហ៊ុនធំខ្សាខាហ្នឹងឆ្នាំហ្នឹងគឺមានសាមគ្គីភាពគ្នាល្អហើយមានប្រាក់ចំណូលសម្រាប់ក្រុមហ៊ុនប្រចាំឆ្នាំឡើងអាហ្នឹងគឺមិនបាច់រៀបការប្រាប់ខ្ញុំទេនៅក្នុងមេដឹកនាំនយោបាយខ្ញុំមើលតើអ្នកណាបកកែប្រមូលមនុស្សបើប៉ុណ្ណឹងបាច់និយាយប្រាប់ខ្ញុំទេមិនមែនបាច់មិននិយាយប្រាប់អួតប្រាប់ខ្ញុំថាខ្លួនឯងល្អអ្នកណាល្អអ្នកគាត់ខ្ញុំមើលថាអ្នកណាបកកែប្រមូលមនុស្សអ្នកនឹងល្អនិយាយឲ្យចប់ចេះឧទាហរណ៍ថានៅបារាំងក៏ដោយនៅអូស្ត្រាលីក៏ដោយនៅអាមេរិកក៏ដោយនៅអាមេរិកនេះអ្នកណាដែលអត់បាច់និយាយច្រើនទេប៉ុន្តែបកកែប្រមូលកម្លាំងនេះកម្លាំងមានពេលខ្លះទៅថយដោយសារតែកម្មវិធីច្រើនពេកមនុស្សវាហត់អាហ្នឹងវាមិនមែនអញ្ចឹងទេអាហ្នឹងចាំអត់ចង់និយាយទេចង់និយាយថាខ្ញុំបើខ្ញុំជាមេដឹកនាំនយោបាយណាខ្ញុំវាតម្លៃទៅលើតែគោលនយោបាយវាត្រូវការកម្លាំងបងប្អូនបើយើងធ្វើនយោបាយអត់កម្លាំងមានអត់ការគ្រប់គ្រងមកប៉ះហ្នឹងមិនមែនធ្វើនយោបាយទេធ្វើចំនួនត្រូវការចំនួនយើងអត់ត្រូវអ្នកណាគ្រប់គ្រងអីយើងចង់ចាត់យើងអីប្រមាណអាហ្នឹងសំខាន់សំខាន់បរិស្ថានការងារល្អចំនួនបានច្រើនមេដឹកនាំនយោបាយអ្នកនឹងកាន់នៅតំបន់ណាមួយកាន់នៅតំបន់ប៉ារីណាកាន់នៅតំបន់លីយ៉ងអត់សំខាន់សំខាន់ប្រមូលមនុស្សបានច្រើនអ្នកដែលប្រមូលមនុស្សច្រើននឹងល្អណាមានសមត្ថភាពណានេះតែប៉ុណ្ណឹងចូលថាអូដោយសារហេតុនេះដោយសារហេតុនោះរឿងចេះច្រើនអានោះវាទៅឆេះអានោះទៅចុះអានឹងគឺបើយើងធ្វើមកកើតនេះដែរចឹងអានេះទីហោនេះណាទីហោតែបើខ្ញុំជាមេដឹកនាំនយោបាយណាបងរ៉េតខ្ញុំវាតម្លៃមនុស្ស
ទៅលើតែលទ្ធផលទេហើយឯករាជ្យអត់ត្រូវការនរណាមួយចំណុះអត់ចាំបាច់រៀបការចាក់ចុចអត់ចាំបាច់យកព័ត៌មាននេះឲ្យតែតំបន់នឹងដែលខ្ញុំថាមិញហ្នឹងបើថានៅក្នុងមុខចំនួនឲ្យតែនឹងបង្កើតនៅបរិយាកាសសាមគ្គីភាពគ្នាល្អនៅកន្លែងអ្នកណាមានដឹកនាំណាដែលមានសមត្ថភាពបង្កើតបរិយាកាសសាមគ្គីគ្នានៅក្នុងតំបន់ហ្នឹងតតៃតាំងដំឡើងបុណ្យស័ក្តិដំឡើងប្រាក់ខែដូចគ្នានៅក្នុងស្ថានភាពនយោបាយបើថាអ្នកណាអាចប្រមូលកម្លាំងឬក៏បង្កើតសាមគ្គីភាពអ្នកដែលមានសមត្ថភាពអាចទៅចោមមនុស្សអាចទៅស្រូបមនុស្សអាចទៅទាញមនុស្សបានអានឹងគឺល្អអត់ចាំបាច់នៃចាក់ចុចថាណាល្អណាក្រក់រឿងណាល្អរឿងណាក្រក់ជារឿងជីវិតបុគ្គលផ្ទាល់ផ្ទាល់ខ្លួនអញ្ចឹងបានអានេះខ្ញុំនិយាយបន្តិចទេណាត្រឡប់មកវិញគឺអារឿងលុយដដែលលុយចុងក្រោយនេះបុកប្រហែលនៃមនុស្សឆ្លោះគ្នាជាច្រើនបងប្អូននៅលើពិភពលោកខ្ញុំអត់សំដៅទៅលើប្រទេសកម្ពុជាទេលុយនៅក្នុងរឿងអក្សរសិល្ប៍លុយជាបុកប្រហែលនៃការច្រណែនឈ្នានីសបកខំបកកាត់បច្ចៈនំពាកគឺជាបុព្វហេតុនៃសង្គ្រាមលុយមាត់ទី2មាត់នំពាកទៅប្រាប់អានេះថាអានោះនិយាយអាក្រក់ទៅប្រាប់អានោះថានេះនិយាយចេះនេះទៅដើរបង្អាក់អានេះទៅដើរបង្អាក់អានោះនៅក្នុងស្ថាប័នខ្លួនឯងណាជាប្រភពនៃការបែកបាក់អានឹងត្រូវចាំតំណែងឲ្យច្បាស់ប្រីចមិត Share វីដេអូនេះទៅកាន់ប្រីចមិតដទៃទៀតទូរទស្សន៍បាទត្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់លុយអញ្ចឹងហើយបានជានៅក្នុងប្រទេសមួយពេលដែលរដ្ឋាភិបាលពុករលួយបងប្អូនហេតុនេះបានជាក្រាញអំណាចតពូជលុយអានត្រឡប់ទៅវិញនោះពេលណាដែលមានលុយមានទ្រព្យច្រើនពេកអញ្ចឹងហើយបានជានៅក្នុងប្រទេសកម្ពុជាឲ្យតែអ្នកណារស់ស៊ីអីធំដុំហ្នឹងគឺអ្នកទៅតែហ៊ុនសែនក៏ទៅកាន់ណាបើយោងតាមសំរស៊ីលុយលុយហ្នឹងណាបងប្អូននោះពេលណាដែលលុយវារាប់ពាន់រាប់លានរាប់កោតពេកទៅហ៎ហ៊ុនសែនគាត់មិនមែនយកតែគាត់ទេគាត់ត្រូវឲ្យពួកឧត្តមសេនីយ៍ពួកមន្ត្រីនឹងមាននៅក្នុងប្រទេសកម្ពុជានឹងពួកមន្ត្រីពួកអង្គការនឹងមានលុយច្រើនពេកដល់តែមានលុយច្រើនពេកបងប្អូនមិនដឹងថាដូចខ្ញុំធ្លាប់និយាយរឿងលោកសេនីយ៍មួយថាអ្នកណាដែលខ្លាចសង្គ្រាមខ្លាំងជាងគេពេលប្រទេសមានសង្គ្រាមគឺពួកដែលមានលុយពួកនឹងដល់ពេលដែលមានលុយច្រើនពេកទៅគឺវាត្រូវតែការពារហ៊ុនសែនវាចិត្តស្រួលការពារហ៊ុនសែននឹងមិនមែនពួកនឹងស្រឡាញ់ហ៊ុនសែនទេគឺស្រឡាញ់ខ្លួនឯងព្រោះបើហ៊ុនសែននៅគឺការពារអាលុយរបស់ខ្លួនទេហើយហ៊ុនសែនក៏ដឹងច្បាស់ណាស់ថាលុយគឺជាប្រភពនៃអំណាចគឺជាប្រភពនៃការភ័យខ្លាចអញ្ចឹងបានជាគាត់ត្រូវបង្កើតអាសមាគមអុកញ៉ានឹងតោងយកលុយមកដាក់ក្រុមចំណាប់ខ្មាំងហើយនៅក្នុងប្រទេសកម្ពុជាខ្ញុំប្រាប់និយាយថាពួកអុកញ៉ាទាំងអស់ជាកញ្ចក់ទីសកលអត់សេរីភាពទេហ៊ុនសែនចង់ឲ្យងាប់ថ្ងៃណាងាប់ថ្ងៃនឹងមានន័យថាបើតែឯងហ៊ានតែងាកចេញមិនតិចទេណាហ៊ុនសែនចាប់ដាក់គុកប្លន់យកលុយទាំងអស់តាមច្បាប់តុលាការរឹបអូសទ្រព្យសម្បត្តិនឹងឯងក៏អត់មានឯដែរប្រហែលគង់គន់មិនមែនអុកញ៉ាផងបិចហ៊ុនសែនរឹបអូសយកផ្ទះបងប្អូនពិចារណាមើលអញ្ចឹងហើយបានជានៅក្នុងប្រទេសកម្ពុជានេះណាមិនយើងសំដៅថាមិនមែនតែនៅក្នុងប្រទេសកម្ពុជាទេណានៅលើពិភពលោកយើងនេះណាលុយគឺជាប្រភពនៃបញ្ហាដ៏ធំសំខាន់នៅទីណាក៏ដោយអញ្ចឹងបានជាខ្ញុំនិយាយត្រង់ខ្ញុំជិះអានោះនេះបងប្អូនយើងគាត់ខ្លះឃើញខ្ញុំអំពាវនាវមិនមែនខ្លះច្រើនដែរខ្ញុំអំពាវនាវដូចជាឲ្យជួយជន់រងគ្រោះជន់អយុត្តិធម៌នៅក្នុងស្រុកនៅក្នុងប្រទេសកម្ពុជាហ្នឹងគាត់ចេះតែចង់ផ្ញើលុយតាមខ្ញុំខ្ញុំបដិសេធរហូតខ្ញុំអត់ចង់ពាក់ព័ន្ធរឿងលុយទេមែនទេរឿងទៅតាមច្បាប់កណបឬក៏តាមបងប្អូនណាដែលស្គាល់នៅស្រុកខ្មែរហ្នឹងបងប្អូនតាមរយៈទៅតាមសូនតារាសូមប្រកាសអត់មានទេមែនទេខ្ញុំអត់មានជាអ្នកបញ្ញើអត់មានជាអ្នករត់ការនៅយកលុយទៅឲ្យអ្នកនេះឲ្យអ្នកនោះអត់មានតើសោះព្រោះអត់ចូលចិត្តពាក់ព័ន្ធជាមួយលុយបើអានឹងជាប្រភពនៃបញ្ហាបងប្អូនកាន់លុយគឺមានបីសាច់នៅក្នុងខ្លួនហើយមនុស្សកាន់លុយនៅក្នុងដៃណាបីសាច់ចេញមកហ្មងអាបីសាច់ហ្នឹងគេបីសាច់ចង់បានតែកាលណាមានបីសាច់ចង់បានហើយ
ប្រភពនៃចំនួនវាកើតពីលុយហើយអមឆវ័នបាទរស់មិនយូរសុស្ដីសុធីដាំខាវច្បាប់ម៉ែរីបាទឆៃឆរីសាបាទប្រទេសយើងសេដ្ឋកិច្ចធ្លាក់ចុះទៅហើយសេដ្ឋកិច្ចធ្លាក់ចុះហើយហេតុអីនេះក្រសួងសេដ្ឋកិច្ចណាបាទការអភិវឌ្ឍនៅតាមសហគមន៍អត់បាច់ចាំទៅរកផតតាមឯណាទេអាវិចិត្រសួន New World of the Night បាទ the root cause បងប្អូនត្រូវចាំណាប្រយ័ត្នរឿងលុយហ្នឹងមែនទេណាអញ្ចឹងបើសិនជាយើងចង់បង្កើតអង្គការចាត់តាំងឬក៏ស្ថាប័នណាមួយណាគឺត្រូវបង្កើតច្បាប់លុយច្បាប់គ្រប់គ្រងហិរញ្ញវត្ថុឲ្យបានល្អបើកាលណាបងប្អូនបង្កើតច្បាប់គ្រប់គ្រងហិរញ្ញវត្ថុនិងលំហូរសាច់ប្រាក់បានត្រឹមត្រូវណាអានឹងគឺប្រព័ន្ធនឹងជាទូទៅនៅលើភពលោកចឹងបងប្អូនបើយើងនិយាយថាអត់បញ្ហាអត់មានទេមានតែដំណោះស្រាយមនុស្សសូម្បីតែស្លាប់ទៅក៏មិនទាន់ចប់បញ្ហាទេណាបញ្ហាមានដូចដង្ហើមចេញចូលអញ្ចឹងដូចលំហាត់កណិតវិទ្យាអញ្ចឹងមានរហូតប៉ុន្តែមនុស្សយើងមានតែពីរប្រភេទទេមានមនុស្សដែលបញ្ហាកើតហើយហ្នឹងគឺពង្រីកបញ្ហាហ្នឹងឲ្យពេញនឹងយកបញ្ហាដល់ពង្រីកចែកគ្នាពេញឧទាហរណ៍ថានៅក្នុងគណៈបកនយោបាយណាមួយណានៅក្រុងណាមួយអញ្ចឹងទៅនៅក្រុងស្វីសមួយអញ្ចឹងទៅមានបញ្ហាមួយហ្នឹងមិននាំគ្នារងាប់មិននាំគ្នាទៅសម្រាប់បញ្ហាហ្នឹងទេមនុស្សខ្លះមានបញ្ហាមួយដល់ចែកបញ្ហាហ្នឹងទៅគេអាក្រក់ទាំងអស់ល្អតែខ្លួនឯងបងប្អូនបើធ្វើនយោបាយជាមួយសូន្យតារាបើមនុស្សទាំងអស់សឹកតែអាក្រក់ហើយល្អតែខ្លួនឯងមិនយល់ទេណាខ្ញុំអត់យល់ទេបងមនុស្សអាក្រក់ហើយល្អតែខ្លួនឯងមនុស្សម្នាក់មិនអាចទៅផ្លាស់ប្ដូររបបផ្ដាច់ការបានទេខ្ញុំសុកចិត្តយកមនុស្សដែលគេថាអាក្រក់ប៉ុន្តែមនុស្សហ្នឹងមានកម្លាំងច្រើនមានកម្លាំងច្រើនគេថាអាក្រក់ថាចាំព្រឹងហ្នឹងប្រមូលកម្លាំងបានច្រើនខ្ញុំទៅគ្រប់គ្រងអាហ្នឹងណែនេះអាហ្នឹងមួយអញ្ចឹងរឿងនេះសំខាន់ណាស់បងប្អូនណាដែលយើងត្រូវយកចិត្តទុកដាក់ណាវ៉ានីម៉ាត់ហើយរឿងនៅក្នុងប្រទេសកម្ពុជាសេដ្ឋកិច្ចអត់មានអីចម្លែកទេបើកាលណាហ៊ុនម៉ាណែតទៅខ្ចីលុយបញ្ជាក់ថាវាដួលហើយស្ថានភាពនេះហើយលុយនេះណាដែលយើងមើលទៅគឺបណ្ដោះអាសន្នទេប៉ាហេណាបើយើងអត់ខិតខំពង្រីកសេដ្ឋកិច្ចខ្លួនឯងទេគឺទោះជាខ្ចីប្រមាណទៀតបើចោលម៉ាស៊ីនមិនយកមកពង្រីកសេដ្ឋកិច្ចយកមកដាក់ឈ្មោះហ៊ុនសែនយកមកធ្វើអំណោយហ៊ុនសែនណាយើងនឹងខ្ចីលុយគេតពូជហើយអ្នកដែលជពាក់លុយប្រទេសនៃបរទេសណាគឺខ្មែរយើងនឹងឯងជពាក់តពូជតែម្ដងអញ្ចឹងអានេះគឺជារឿងសំខាន់ដែលប្រជាជនត្រូវដឹងអ្វីដែលសូន្យតារានិយាយនេះគ្រាន់តែចង់ឲ្យប្រជាជនទី1ដឹងប្រជាជនដឹងនៅអ្វីដែលគេខិតខំប្រឹងលះនៅអ្វីដែលគេខិតខំប្រឹងបិទអញ្ចឹងហើយបានជាថាទូរទស្សន៍សូន្យតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតឥឡូវដឹងហើយនៅគេថា3000លានដុល្លារឬ300លានដុល្លារមើលអ្នកណាច្បាស់ចាំផ្ញើសារមកលោកហ្នឹងតែទោះយ៉ាងណាក៏ដោយខ្ញុំសរុបសេចក្តីមកថាយើងត្រូវដឹងហើយកុំពេលដែលយើងទៅខ្ចីលុយគេទេកុំទៅចាយលុយមែនទេបើយើងតាមអុកទូចបើយើងខ្ចីលុយទៅបរទេសខ្ចីលុយគេទេកុំយកលុយហ្នឹងទៅខ្ជះខ្ជាយជួលមនុស្សជួលសន្តាគមន៍ថ្លៃថ្លៃផ្កាយ5ដេកជួលយន្តហោះជួលភោជនីយដ្ឋានយកមកផឹកស៊ីបើយើងទៅខ្ចីលុយគេសោះមិនគេទៅជួលមនុស្សទៅអបអររឿងខ្ចីលុយច្រើនម៉េះគូទៅយកលុយហ្នឹងណាមកជួយស្ដារប្រើស្ដារបឹងស្ដារស្ទឹងអាលុយយកទៅជួលពុកទៅផ្ទះដៃហ្នឹងយកមកជួយកុមារកំព្រានៅគុណចាក់បុផាក៏បានដែរកុំតែរបៀបធ្វើឲ្យសំដែងនៅក្នុងទូរទស្សន៍ហ្នឹងថាមានគេចំណូលមានគេចំណាយប្រមាណហ្នឹងគេបរិច្ចាគមួយលានតាមពិតខ្លួនឯងចាយអាលុយ10លានហ្នឹងទៅជួលមនុស្សឲ្យទៅ
ះដៃអានឹងចូលមកសៀតណាបងប្អូនប្រជាជនត្រូវថោទោសប្រជាជនត្រូវថោទោសរមមានដំណងទាំងឡាយណាដែលទៅខ្ចីលុយគេទៅជួលមនុស្សទៅផ្ទះដៃអានឹងលុយរត់ណាមិនយកលុយកប៉ៅខ្លួនឯងទៅនេះណាប្រេងចំណិត share វីដេអូនេះទៅកាន់ប្រេងចំណិតដីទៀតទូរទស្សន៍សនតាស្រាប់ខោជន់ប្រដាច់កាត់ផ្លាស់ប្ដូរផ្នត់កម្រិតដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយបន្តតាមនេះចុះអរគុណប្រេងចំណិតបានតាមដានទស្សនាការផ្សាយបន្តនេះតាមតាមចុះshare វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាតរទីណាជាអាវុធការផ្លាស់ប្ដូរផ្នត់កំណត់តរទីនោះការផ្លាស់ប្ដូរផ្នត់កំណត់តរទីណាការយល់ដឹងតរទីនោះការយល់ដឹងតរទីណាហ៊ុនសែនចប់តរទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនតែស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាត់ខោជន់ប្រដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី